ម្យ៉ាងដែរអ៊ីវ៉ាធ្វើខ្លួនយ៉ាងសាមញ្ញជិះម៉ូតូទិញអីញ៉ាំតាមដងផ្លូវដោយឡែកតាមរយៈបណ្ដាញសង្គមផ្ទាល់ខ្លួនរបស់អ៊ីវ៉ាបានធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍ថាបើទោះបីមានឈ្មោះជាតារាក៏ដោយក៏ប៉ុន្តែអ៊ីវ៉ាហាក់ដូចជាប្រើប្រាស់ជីវិតរស់នៅរបស់ខ្លួនតាមបែបសាមញ្ញបំផុតដោយរាល់ពេលទៅណាមកណានាងតែងតែតុបតែងខ្លួនបែបធម្មតាធម្មតាមើលទៅគួរឲ្យស្រឡាញ់ខ្លាំងណាស់ឃីមស្រីនាថហៅថាអ៊ីវ៉ាជាតារាចម្រៀងដ៏ស្រីល្បីឈ្មោះមួយរូបក្នុងចង្កោមសិល្បៈក្នុងផលិតកម្មសន្តិបច្ចុប្បន្នគ្រប់គ្នាបានស្គាល់នាងតាមរយៈបទចម្រៀងល្បីល្បីជាមួយទឹកដមសំឡេងយ៉ាងអែមពីរោះរណ្ដំចិត្តជាការពិតណាស់មិនត្រឹមតែមានអំណោយផលសំឡេងដ៏ល្អតាំងតែពីកំណើតនោះទេតែសម្រស់របស់តារាស្រីរូបនេះក៏មិនធម្មតាដែរដោយនាងតែងតែទទួលបានពាក្យសរសើរពីមហាជនថាអ៊ីវ៉ាពិតជាមានរូបសម្រស់ស្រស់សុភាស្អាតតាមបែបធម្មជាតិពិតៗនិងមានស្ទីលប្លែកៗមើលទៅគួរឲ្យស្រឡាញ់ជានិច្ចចង់ដឹងថាជីវិតអ៊ីវ៉ាប្រើជីវិតតាមបែបសាមញ្ញៗយ៉ាងណានោះតោះយើងទៅទស្សនារូបភាពខាងក្រោមបន្ទាប់ទៅទាំងអស់នេះតោះអីបើទស្សនាហើយកុំភ្លេចជួយ Subscribe នៅ Channel នេះមួយផងអរគុណជម្រាបលាជួបគ្នា